ព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទានលុយមកផែនដីនេះឲ្យទូបង្គំបានចាយសូមអត់ទោសដល់ទូបង្គំដោយទូបង្គំបានអត់ទោស ដល់អ្នកដែលធ្វើខុសចំពោះទូបង្គំដែរសូមកំនាំពួកទូបង្គំទៅក្នុងសេចក្ដីល្បួងឡើយតែសូមជួយឲ្យទូបង្គំរួចពីថ្ងៃនៃសេចក្ដីអាក្រក់វិញសូមប្រទានអាហារ ដែលទូបង្គំត្រូវការនៅថ្ងៃនេះឲ្យទូបង្គំបានឆ្អែតទូបង្គំសូមអរគុណព្រះអង្គដែលបានប្រទានសេចក្តីសុខសាន្តមកឲ្យពជារារបស់ព្រះអង្គទាំង8កោតនៅលើផែនដីនេះ ក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែនអាមែនអ្នកកូនឯងតអបណ្ណោ 500 ហោះលើអត់អាធំធំនេះឲ្យអ្នកពាន់